pool may chara smack bun dang with them dub crumb, at combang simply look my chin billion dollar the neck. We are chat took tan chicum not track and I cheaper water sans samara prote compuchia, capiclong umlong chan lach number bon prabundrekai saprampi, dal pipoan, prote compuchi, muntrum te vokvo, room with but new joke by panote, Santa socks and cum cano, got back and chrup muntoma that die. Pool goody crump num pink capichim of page nam moon. ពុំមែនចោលលួចចោលប្លន់តូចតាច់កំពេកកំពកទេពលគឺមានចោលប្លន់និងចម្រិតក្នុងទ្រង់ទ្រីធំធំដែលពូវាហាក់ដូចជាមានសមត្ថភាពជំនាញយ៉ាងច្បាស់លាស់ចាប់សុតតែពួកអ្នកមានអ្នកមានមហាសេដ្ឋីអង្គញ៉ាដំណាងរាជនិងមន្ត្រីហិរញ្ញវត្ថុក៏វិហិនលេងគ្មានញញើតដែរគឺប្រៀបដូចជាខ្សែភាពជុំដូចនេះដែរអ្វីដែលធ្វើឲ្យក្រុមចោលថ្លើមដុះរោមទាំងនោះប្រហើនទៀតនោះគឺពួកគេប៉ុនប៉ងទាំងចង់ហ៊ានចាប់មន្ត្រីទូតទៀតផង ក្នុងបណ្ដាឆ្នាំខាងលើនោះប្រជាជនក្នុងក្រុងភ្នំពេញភាគច្រើនកំណត់សម្គាល់មេចៅជើងខ្លាំងពីររូបគឺអារ៉ាស្មាច់និងហ៊ូតរ៉ាវុតដែលជាមេចៅពីក្រុមផ្សេងគ្នាក្នុងក្រុមចៅសង្គមងងឹតចំនួន10ក្រុមដែលធ្លាប់អុកឡុកក្រុងភ្នំពេញសម័យនោះក្នុងក្រុមទាំង10មានមេក្រុមពីរគឺអារ៉ាស្មាច់និងហ៊ូតរ៉ាវុតគឺជាកំពូលជើងខ្លាំងជាងគេប៉ុន្តែក្នុងចំណោមពីរអ្នកនេះមានតែអារ៉ាស្មាច់ទេល្បីឈ្មោះខ្លាំងជាង
Provat gate for a menu mui prote prom ten samataka, subtle for a group name and chunk chup lawi. Neat night did a pram by Kakanya, William Pramant, by an size of pram nitty tip blue, let money no tikrong sung the miss of hips snap chip no lawi, strap the crop complete mui crop, bump to lamp pang no chumpy muk their late by the size of pram mui osero, with high prenero dumps and got bunking gong mui can chum gammon. For our prechichun chatum, no madom looking at Krinyan pit them neck. Stu mok bak bong uit mưa hạt cát đã bàn cát lang. Krop cầm phlương ptu loan lưu bùm toàn phó xâm lây sử dụng bùl phong, xâm lây mê nu srai cho lo lang. Li lâm nâng xâm lây tử hồ dung có loan lưu lang prong prong khní, bong cát bàn chư prật tất cát đo tọa slot nâng phay khá lạng giang khlang. Bộ đồ miên chụp bạc kè bì cân lạng cát hạt nụ bàn bên chạy thay. Tha kai xâm thà kia Chinatown đồ miên chmu thay chuan chi chinh, phết bro ai dục hạt sập răm bì chnam, ត្រូវបានពួកអ៊ុក្រិតជនចម្រិតយកប្រាក់3នាក់បាញ់រងរបួសដោយក្រុមកំភ្លើមួយក្រុមត្រូវចង្កេះធ្លីទៅពោះលោកអៃក្រិតអតីតមន្ត្រីប៉ូលីសក្រុងភ្នំពេញបានប្រាប់ថាលោកជនជីឈិងបានធ្វើដំណើរពីសន្តិការីឆៃណាថោនជាមួយប្រពន្ធរបស់គាត់ឈ្មោះស៊ូស៊ីនអាយុ31ឆ្នាំមកកាន់ផ្ទះជួលរបស់គាត់នៅសង្កាត់បឹងកេងកងនោះ ពេលមកដល់កន្លែងកាត់ហេតស្រាប់តែមានអ៊ុក្រិតជនស្លៀកពាក់ស៊ីវិលបីនាក់ជារថយន្តកាមេរីប៉ែត85ពីរពណ៌សមួយគ្រឿងពុំដឹងតាមធ្វើការនេះតាំងពីពេលណាមកឡើយបានចូលភ្ជុំគម្រាមជីឈិងឲ្យឡើងឡានពួកវាតែត្រូវបានអ្នកបើកបរនិងអង្គរៈរបស់គាត់ប្រតិយប្រតបធ្វើឲ្យអ៊ុក្រិតជននោះដឹងថាពុំអាចចាប់ធ្វើការបានក៏បាញ់មួយគ្រាប់សម្ដាយចំចង្កេះគាត់ទៅ ក្រុមមតោប្រដាញ់របស់ប៉ូលីសឃើញហេតុការណ៍នេះក៏ដេញតាមរថយន្តអ៊ុក្រិតជនភ្លាមដែរពួកវាស្លន់ស្លោក៏ជ្រួលចង្កូតទៅបុកបង្គោលភ្លើងនៅម្ដុំមេភ្លើងក្រាំងដួលប្រកាច់ប្រកិនក្រោយពីចាប់បានគ្នាវាពីរនាក់ម្នាក់ឈ្មោះឡាយអាយុ21ឆ្នាំនិងម្នាក់ទៀតឈ្មោះសំណាងអាយុ18ឆ្នាំពួកវាបានប្រាប់ថាម្នាក់ទៀតដែលរួចខ្លួននោះឈ្មោះប៊ុនឡុកមានមុខរបរគុកជាម៉ូតូ តែបើយោងតាមបញ្ជីខ្មៅមួយរបស់ក្រុមស៊ើបការណ៍សម្ងាត់កងរាជអាវុធហត្ថក្រុងភ្នំពេញបានឲ្យដឹងថាប៉ុនឡុកនេះមិនមែនជាអ៊ុក្រិតជនថ្មីនោះទេគឺជននេះស្ថិតនៅក្នុងក្រុមពិសេសមួយហើយឈ្មោះរបស់គេនៅក្រុមពិសេសនោះគឺឈ្មោះរិទ្ធរិទ្ធនេះគេស្ថិតនៅក្នុងក្រុមម៉ាហ្វីយ៉ាដ៏ខ្លាំងមួយក្នុងចំណោមអ៊ុក្រិតជនចម្រិតយកប្រាក់ដែលមានប្រមាណជា10ក្រុមកាណូឆ្នាំ2000ក្រុមរបស់ប៉ុនឡុកនេះមានស
និងហៅម្យ៉ាងទៀតអារ៉ាអូស្ត្រាលីព្រោះធ្លាប់រៀននៅអូស្ត្រាលីនិងមេខ្លោងម្នាក់ទៀតឈ្មោះពៅក្នុងចំណោមមេខ្លោងទាំងពីរនេះសោមនារ៉ាឬអារ៉ាស្មាច់ជាមេខ្លោងដែលមានរបៀបគ្រប់គ្រងដ៏ម៉ត់ចត់មួយព្រោះគេបានសិក្សាជំនាញម៉ាហ្វីយ៉ានេះច្បាស់លាស់បំផុតក្នុងក្រុមងងឹតនៃប្រទេសអូស្ត្រាលីក្រុមនេះបានធ្វើសកម្មភាពចាប់ចម្រិតច្រើនជាងគេគឺធ្វើសកម្មភាពបានប្រមាណ9លើកមកហើយបានន័យថានៅភ្នំពេញមាន 70% ហើយដែលក្រុមនេះធ្វើសកម្មភាពមន្ត្រីស៊ើបការណ៍ PM ក្រុងបង្ហើបថាក្រុមនេះមុននឹងចាប់ចម្រិតនរណាម្នាក់គឺពួកគេប្រជុំរៀបចំផែនការបានយ៉ាងច្បាស់លាស់ពិសេសស៊ើបការណ៍បានយ៉ាងច្បាស់ពីជនរងគ្រោះ
ក្រុមនេះចាប់បានកម្រនឹងមិនទទួលបានលុយណេះគឺរហូតដល់ទៅដឹងទៀតថាជនរងគ្រោះមានលុយទុកនៅកន្លែងណាខ្លះថែមទៀតផងនៅពេលដែលជនរងគ្រោះឆ្លើយដល់សារថាគ្មានលុយអ៊ុក្រតិជនក្រុមនេះប្រាប់ថាលុយជនរងគ្រោះទុកនៅកន្លែងនេះកន្លែងនោះឥតខកបន្តិចដែលពុំអាចប្រកែកនឹងក្រុមនេះបានឡើយនៅក្នុងការចម្រិតម្ដងក្រុមនេះទារប្រាក់តម្លៃពី10ទៅ40ម៉ឺនដុល្លារប៉ុន្តែនៅពេលដែលមានសមាជិកក្រុមណាម្នាក់ត្រូវសមត្ថកិច្ចចាប់បានពួកគេឆ្លើយដូចគ្នាគឺជារបៀបរហ័សនាមមួយថាចម្រិតតែ40000ដុល្លារតែប៉ុណ្ណោះមន្ត្រីប៉េអឹមប្រាប់ថាពួកនេះមិនដែលយកលុយក្រោមពី100000ដុល្លារពីជនរងគ្រោះឡើយហើយពួកនេះសុទ្ធតែស៊ើបដឹងថាជនរងគ្រោះមានលុយជាមុនទើបធ្វើសកម្មភាពជាក្រោយក្រុមនេះមានសញ្ញាសម្គាល់ពិសេសមួយទៀតនោះគឺការប្រើប្រាស់មធ្យោបាយដ៏ទំនើបជាងគេទាំងរថយន្តនិងអាវុធដែលប្រើអាវុធធុនធ្ងន់គ្រាប់បែកនិងកាំភ្លើងខ្លីឡុកដែលមានតម្លៃពី2000ទៅ3000ដុល្លារក្នុងមួយដើមក្រុមស៊ើបការសម្ងាត់បានប្រាប់ថានៅខែកញ្ញាក្រុមនេះបានរៀបចំផែនការរួចជាស្រេចទៅហើយដើម្បីចាប់ជំរិតអង្គការកំពូលកំពូលចំនួន3នាក់ប៉ុន្តែវាជារឿងអស់លក្ខមួយកូនក្រុមរបស់គេក្នុងចំណោម12នាក់នោះមាន6នាក់ត្រូវបានសមត្ថកិច្ចកងរាជអាវុធហត្ថភ្នំពេញសហការជាមួយប៉ូលីសក្រុងភ្នំពេញចាប់បានកាត់ទោសដែលក្នុងម្នាក់ៗជាប់ទោសពី10ឆ្នាំទៅ18ឆ្នាំចំណែក6នាក់ទៀតដែលស្ថិតនៅក្នុងក្រុមពិសេសនេះកាលនោះប៉ូលីសពុំទាន់ចាប់បាននៅឡើយទេប៉ុន្តែកម្លាំងសមត្ថកិច្ចក្រុងភ្នំពេញបានប្រាប់ថាពួកនេះរត់មិនផុតពីក្រសែភ្នែកសមត្ថកិច្ចទេក្រៅពីក្រុមរាស្មាច់នេះក៏មានក្រុមជើងខ្លាំងចម្រិតប្រាក់ខ្ទង់ចិត្តលានដុល្លារគឺមាន6នាក់និងមេក្រុម2នាក់ផងដែរបញ្ជីខ្មៅរបស់ PM កាលនោះប្រាប់ថាមេខ្លោងក្រុមនេះមានឈ្មោះហួតរាវុធក្រុមនេះធ្វើត្បិតតែពុំសូវមានលក្ខណៈសម្គាល់ពិសេសនិងបង្ហាញស្ដែងពីអំពើកាចសាហាវប៉ុន្តែបើតាមរបាយការណ៍ក្រុមស៊ើបការបានប្រាប់ថាក្រុមនេះបានធ្វើសកម្មភាពនៅទីក្រុងភ្នំពេញមិនតិចជាង9ដងឡើយប៉ុន្តែក្រុមនេះត្រូវបានតុលាការកាត់ទោសទាំងអស់ធ្វើត្បិតតែសមាជិកក្រុមពាក់កណ្ដាលត្រូវបានចាប់ខ្លួននិងពាក់កណ្ដាលទៀតនៅពុំទាន់ចាប់បានក៏ដោយកាលនោះទាំងអ្នកចាប់បាននិងចាប់ពុំទាន់បានម្នាក់ៗតុលាការកាត់ទោស10ឆ្នាំទាំងចំពោះមុខនិងកំបាំងមុខចំណែកក្រុមទី3មានសមាជិកក្រុមដល់ទៅ8នាក់មានមេខ្លោងឈ្មោះជាតិក្រុមនេះធ្លាប់បានចាប់ជំរិតក្រុមគ្រួសារមហាសេដ្ឋីនិងអង្គការគ្រួសារមន្ត្រីចំនួន7លើកប៉ុន្តែបានប្រមូលទឹកប្រាក់សម្រាប់ក្រុមដល់ទៅចំនួន770000ដុល្លារអាមេរិកប៉ុន្តែក្រុមនេះត្រូវប្រាជ័យដ៏ធ្ងន់ធ្ងរគឺសមាជិកក្រុមនេះស្ទើរតែទាំងអស់រួមទាំងមេខ្លោងត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួននិងដាក់គុកហើយមានសមាជិកក្រុមម្នាក់ត្រូវបានសម្លាប់ទៀតផងក្នុងចំណោមសមាជិកក្រុមទាំង8នាក់នេះនៅសល់តែកូនចៅ3នាក់ប៉ុណ្ណោះបានគេចខ្លួនពីសមត្ថកិច្ចនៅឆ្នាំ2000នោះក្រុមទី4ដែលដឹកនាំដោយឈ្មោះវិចិត្រក្រុមនេះមានសមាជិកក្រុមតែ5នាក់ប៉ុណ្ណោះប៉ុន្តែសកម្មភាពក្រុមនេះមិនចាញ់ក្រុមទី3ប៉ុន្មានទេក្នុងមួយរយៈកាលកន្លងមកគេស៊ើបដឹងថាក្រុមនេះចម្រិតមនុស្សបាន6លើកមកហើយប៉ុន្តែក្រុមនេះពុំមានផែនការច្បាស់លាស់ទេហើយស៊ីមិនសូវរើសចំណីឡើយធ្វើឲ្យចំនួនប្រាក់ដែលក្រុមនេះរកបានមានចំនួនមិនធំធេងដូចជាពួកក្រុមពិសេសខាងលើទេតាមការប្រមូលឯកសារបានឲ្យដឹងថាចាប់តាំងពីធ្វើសកម្មភាពកន្លងមកក្រុមនេះរកលុយបានតែ180000ដុល្លារតែប៉ុណ្ណោះប៉ុន្តែពួកនេះមិនបានដេកចាយលុយស្រួលទេគឺមេខ្លោងឈ្មោះវិចិត្រនិងសកម្មជនក្រុមចំនួន2នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ខ្លួនហើយនៅសល់តែកូនក្រុម2នាក់ទៀតប៉ុណ្ណោះរួចខ្លួនកាលនោះចំណែកក្រុមទី5ដែលមានមេក្រុមឈ្មោះមឿននិងសមាជិក6នាក់ទៀតមានសម្បុកលាក់ខ្លួនមកនៅក្រុងភ្នំពេញដូច4ក្រុមខាងលើទេគេបានស៊ើបដឹងថាក្រុមនេះបានធ្វើសកម្មភាពនៅខេត្តបាត់ដំបងនិងតាមដងផ្លូវជាតិលេខ5ប៉ុន្តែក្រុមនេះត្រូវបានគេកាត់ចំគុំស្ទើរអស់ទៅហើយមេក្រុមត្រូវបានគេចាប់ដាក់ពន្ធនាគារ15ឆ្នាំកូនក្រុមត្រូវបានតុលាការកាត់ទោសផងដែរតាមការស៊ើបការសម្ងាត់ហើយត្រូវបានកត់ទុកនៅក្នុងបញ្ជីខ្មៅរបស់ប៉េអឹមក្រុងភ្នំពេញគឺមាន3ក្រុមទៀតដែលក្នុងមួយក្រុមមានគ្នាពី4ទៅ5នាក់សកម្មភាពរបស់អ៊ុក្រតិជន3ក្រុមនេះធ្វើសកម្មភាពចម្លែកជាងគេគេច្រើនឆ្លាត់របៀបវាឆ្មក់បើធ្វើសកម្មភាពនៅក្រុងគេច្រើនឆ្លាត់ទៅខេត្តហើយបើធ្វើសកម្មភាពនៅខេត្តឆ្លាត់មកទីក្រុងហើយមិនប្រកាន់អាជីពជាអ្នកចាប់ចម្រិតសុទ្ធសាធទេគឺប្លន់ចម្រុះតែម្ដងក្រុមទាំងនេះមិនធ្វើផែនការច្បាស់លាស់ទេគឺសកម្មភាពមិនគ្រោងទុកឡើយឲ្យតែមើលទៅជនរងគ្រោះណាតំណងមានប្រាក់
ដោយពុំដឹងថាជនរងគ្រោះនោះមានលុយប៉ុតឬក៏អត់នោះទេឲ្យតែធ្វើប្រហែលក្រុមនេះធ្វើសកម្មភាពភ្លាមៗតាមការឲ្យដឹងមានសាខាក្រុមមួយចំនួនទៀតដែលក្រុមទី1បានបំបែកនិងប្រមូលផ្ដុំជាថ្មីមន្ត្រី PM បានបង្ហើបថាគេបានឃើញមេក្រុមពិសេសដែលចៃដន្យម្ដងម្កាលដែលព្យាយាមកិច្ចខ្លួនដូចអំពិលអំពែកពីសមត្ថកិច្ចហើយឃើញមានមុខមនុស្សថ្មីថ្មីទៀតដើរជាមួយគេអ្វីត្បិតតែនៅក្នុងភាពងងឹតមានក្រុមជាច្រើនខុសប្លែកប្លែកគ្នាប៉ុន្តែគេពុំដែរចែកសួនតំបន់គ្នានឹងមានទំនាស់រវាងក្រុមមួយនិងក្រុមមួយរបស់ពួកវាឡើយអ្វីត្បិតតែមេក្រុមមួយចំនួនបានស្គាល់គ្នាឬធ្វើទំនាក់ទំនងជាមួយគ្នាក៏ដោយចុះម្ដាយនិងមនុស្សជាច្រើននិយាយពីអារ៉ាស្មាច់ជីវិតអារ៉ាស្មាច់ជាអ្នកណាមនុស្សក៏ខ្លាចខ្លួនជាមេចៅចម្រិតក៏ក្រាក្រងលោកស្រីអំយ៉ាងជាម្ដាយអូក្រាតិជនរ៉ាស្មាច់ធ្លាប់បានបញ្ជាក់ថាកូនរបស់គាត់ពីក្មេងជាមនុស្សចិត្តដាច់មិនចេះនិយាយច្រើនចូលចិត្តដើរលេងមិនខំរៀនអារ៉ាស្មាច់ក្រោយពេលប្រឡងជាប់អនុវិទ្យាល័យបឹងត្របែកក៏បានបោះបង់ការសិក្សាចោលអារ៉ាស្មាច់មានស្រុកកំណើតនៅភូមិរលាំងថ្កោលឃុំរិស័យជំរុកស្រុកស្វាយទៀបខេត្តស្វាយរៀងឪពុកឈ្មោះសុកស្ដែងអតីតបុគ្គលិកក្រសួងពាណិជ្ជកម្មនៅឆ្នាំ1997អារ៉ាស្មាច់បានទៅប្រទេសអូស្ត្រាលីហើយបានលួចរៀនពីល្បិចធ្វើចោរជាមួយនឹងក្រុមងងឹតនៅប្រទេសអូស្ត្រាលីយ៉ាងស្ទាត់ជំនាញក្រោយពេលត្រឡប់ចូលស្រុកខ្មែរវិញអារ៉ាស្មាច់បានចេញធ្វើសកម្មភាពកក្រាក់ពេញទីក្រុងភ្នំពេញជនរងគ្រោះដែលអារ៉ាស្មាច់ចាប់ចម្រិតភ័យច្រានសុទ្ធតែជាថៅកែហើយអារ៉ាស្មាច់សុទ្ធតែដឹងច្បាស់ជាមុនថាអ្នកនោះមានលុយទុកនៅផ្ទះប៉ុន្មាននៅធនាគារប៉ុន្មានបាតានកូនចៅអូក្រតិជនទាំងពីរនិយាយអំពីមេរបស់វាកូនចៅនឹងចុងភៅរបស់អារ៉ាស្មាច់គ្រប់គ្នាសុទ្ធតែនិយាយថាអារ៉ាស្មាច់មានចរិតស្លូតបូតនិងសុភាពរាបសារតែមឹងម៉ាត់ជានេះទៅទៀតកូនចៅអារ៉ាស្មាច់និយាយថាទោះបីជាអូក្រតិជនមែនប៉ុន្តែប្រហែលជាវាដឹងថាខ្លួនវាដើរផ្លូវខុសនិងធ្វើអំពើអាក្រក់ច្រើនបានជាវាខិតខំធ្វើបុណ្យយ៉ាងច្រើនដើម្បីលៀងបាបកម្មដោយជាបានកសាងវិហារនិងខ្លោងទ្វារវត្តរួចហើយដាក់ឈ្មោះវាទៀតផងប៉ុន្តែរ៉ាស្មាច់វាមិនបានធ្វើបុណ្យនៅក្បែរភ្នំពេញនេះទេម្យ៉ាងទៀតពេលវាធ្វើបុណ្យម្ដងម្ដងវាតែងយកលុយដែលបានមកពីធ្វើអំពើអាក្រក់នោះទៅដាក់ទានដល់អ្នកក្រីក្រអ្នកដើរសុំទាននិងចាស់ទុំកូនចៅរបស់រ៉ាស្មាច់បាននិយាយថារ៉ាស្មាច់ជាមនុស្សស្រឡាញ់ខ្លួនខ្លាំងណាស់សូម្បីតែរលត់ស្បែកបន្តិចសត្វអត់តិចឬខាំបន្តិចក៏វាខ្លាចខូចសាច់វាដែរសាច់ឈាមរៀងរើរបស់វាសង្ហាណេះស្រីស្រីជាច្រើនដែលត្រូវលោកនឹងសម្រស់របស់អូក្រតិជនវ័យក្មេងរូបនេះក៏មិនតិចអ្នកនោះដែរបើតាមការសន្និដ្ឋានរបស់សមត្ថកិច្ចទៅលើអូក្រតិជនរ៉ាស្មាច់លោកពូដាវីដែលកាលនោះឆ្នាំ2000ជានាយកការិយាល័យប្រមត្តនពេអឹមក្រុងធ្លាប់ធ្វើការសន្និដ្ឋានថាអូក្រតិជនរ៉ាស្មាច់នេះគឺជាអូក្រតិជនអន្តរជាតិហើយធ្លាប់ធ្វើទំនាក់ទំនងជាមួយអូក្រតិជនអន្តរជាតិពិសេសក្រុមនេះបានប្រើសត្វតាមមធ្យោបាយទំនើបដើម្បីធ្វើសកម្មភាពដូចជា B40 គ្រាប់បែកកំភ្លើងខ្លីម៉ាក់ឡុកដែលមានតម្លៃ2000ទៅ3000ដុល្លារក្នុងមួយដើមមួយដើមលោកពូដាវីធ្លាប់បានបញ្ជាក់ថាអូក្រតិជនរ៉ាស្មាច់នេះធ្លាប់មានគម្រោងចាប់តំណែងស្ថានទូតចំនួន2នៅប្រទេសកម្ពុជាទៀតផងម្យ៉ាងទៀតការចិញ្ចាននិងលាក់ខ្លួនរបស់ក្រុមនេះគឺមានប្រទេសវៀតណាមប្រទេសថៃចិនសង្ហបុរីម៉ាឡេស៊ីអូស្ត្រាលីជាដើមអូក្រតិជនរ៉ាស្មាច់កាន់លិខិតឆ្លងដែនទាំងអស់ចំនួន6តារ៉ាស្មាច់មានយន្តនឹងកូនក្រកបានមកពីណាអ្នកណាក៏ដឹងដែរថារ៉ាស្មាច់សុទ្ធតែមានប្រដាប់ការពារផ្លូវងងឹតដោយមុនអាគមអ៊ំអែមមានយន្តនឹងកូនក្រកញីឈ្មោលរឿងនេះសំបីតែសមត្ថកិច្ចក៏ទទួលស្គាល់ដែរហើយរឿងនេះបានបញ្ជាក់ផលតាំងច្បាស់នៅពេលវាត្រូវបានអស់លាក់ដោយកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងប៉ូលីសរាជធានីភ្នំពេញសហការគ្នាបង្ក្រាបរូបគេកូនក្រកនឹងកន្សែងយន្តនេះគេពុំដឹងថារូគេបានមកពីណាឬក៏យកមកពីគ្រូមុនអាគមណានោះទេរ៉ាស្មាច់ពុំដឹងប្រាមុនអាគមនេះចាប់តាំងពីពីណាមកឡើយយោងតាមរបាយការណ៍ PM និងប៉ូលីសរ៉ាស្មាច់និងក្រុមរបស់គេបានធ្វើសកម្មភាពចាប់ចម្រិតពួកអ្នកមានច្រើនឆ្នាំមកដែររហូតដល់ទឹកប្រាក់មិនតិចជាង 1.27 លានដុល្លារនោះទេឆាកប្រយុទ្ធបង្ក្រាបរ៉ាស្មាច់គួរឲ្យជក់ចិត្តមិនមែនទៅតែរៀបចំជើងព្រួលក្នុងការតាមប្រមាញ់រ៉ាស្មាច់និងប៉ាក់ពួកមិនមែនទៅតែពេលនេះនោះទេគឺរូគេដែលជាមេក្រុមបងធំទី1នេះបានចាប់ចម្រិតអ្នកមានអ្នកមានជាច្រើនមុខហើយដែលធ្វើឲ្យប៉ូលីសវល់ក្បុងមិនអាចតាមរូគេបាន
ព្រោះរ៉ាស្មាច់ធ្វើការប្រយ័ត្នប្រយែងខ្លាំងណាស់ហើយកម្រឃើញវត្តមានវានេះដែលការងារអូក្រិដ្ឋរបស់គេចាប់ចម្រិតមនុស្សបានប្រមាណជា 9នាក់និងទទួលបាន 1 អាជីវករបដូរប្រាក់ចំណាយអស់ 100,000 ដុល្លារទៅរួចខ្លួន 2 អាជីវករបដូរប្រាក់អូឡាំពិកចំណាយអស់ 100,000 ដុល្លារទៅរួចខ្លួន 5 ថៅកែចែកចាយបារី 500,000 ចំណាយអស់ 100,000 ដុល្លារទៅរួចខ្លួន 6 អាជីវករម្នាក់យកលុយមិនបានព្រោះជនរងគ្រោះគេចខ្លួនរួចប្រាំពីរតាកាហ្វេលក់ម៉ាស៊ីនភ្លើងផ្សារថ្មីចំណាយអស់ 100,000 ដុល្លារទៅរួចខ្លួន 8 អាជីវករម្នាក់ចំណាយអស់ 160,000 ដុល្លារទៅរួចខ្លួន 9 ក្រុមហ៊ុនថ្នាំលាបត្រូវបានចាប់ចម្រិតថ្ងៃទី 27 ខែមិថុនាឆ្នាំ 2000ចំណាយអស់ 23,000 ដុល្លារទៅរួចខ្លួនលោកផៃវណ្ណៈម្ចាស់ភេទដល់លបីនឹងនិយាយមិនសិលសំចៃមាត់លើបញ្ហាសង្គមបានលើកថាលោកមេអ្នកដែរដែលការបង្ក្រាបអារ៉ាស្មាច់ជាអ្នកអនុវត្តផ្ទាល់លោកផៃវណ្ណៈបាននិយាយថាប៉ូលីសនៅពេលអំក្រងដែលបង្ក្រាបអារ៉ាស្មាច់បានក្នុងឆ្នាំ 2000 នោះគឺក្រោយពីរូកេបានចម្រិតទីប្រាក់លោកអង្ញាតាំងភេងប៉ោថាការក្រុមហ៊ុនថ្នាំលាបហើយបាញ់អង្ញាត្រង់
mạch chấm rớt nửa tháng ngay tiết đập răm bì mì thuật nè chân nằm bì bốn đã dọc prạc bàn 25 mươn đồn lạ. Lúc hành vật nạc bàn đi chế thế, nơi dọc tháng ngay đốt bồn lì bàn từ bọn đồn miên bì phần nhạc nghề thế vì cho bà tia cầm lăng bằng cọp ra bọc bồn lì. Vì ai lươi tới cầm lăng bồn lì bằng cọp từ tình mà tổ mùi kương ở vía, đại vía miền cầm rung từ thay tạm trọc hạt cầm bốt, ai lươi tới mùi bọn prạm rời đồn lạ. Tôi tin mà tôi vì vào mùi kương dục mình xa lạc lệch, hay mình xa lạc lệch mùi thô xôn và buôn cài sập buôn vì vào bó xa lạc rửa xây. Tin mà tôi hay ở ra xa mạch mình ở chỗ bà tế, chăm mong đọc bi từ mong mùi chút, chăm áo dục mà tôi chỗ bà tế vía. Hay muốn chút vì áo chỉ hụt bà tế sân khá lạc mình xa mặt tất cách một tâm. Bên nụ cầm lăng phần nghĩa bàn bắt đầu bộ đồ mình ở bồn lý. Bên nụ lục xuân chiến lý được nộm ông bởi chung nơi xa nông ca đảm bây vị đâm lại bộ đồ mình, nên đảm bây dục cầm lăng từ bằng crap. Về nút bởi chung hai, xâm ra dốc lục hành và nạ tự. Mong bị ở triết hai bàn tận đoàn cổ đang nơi cổ spin đáy cổ spin tầng miền cháy, chung nơi phùm rưu xây khăn miền cháy các bài bó vị trụ chiệt. Nẹ riêng trăm cổ đang nơi bên nút, cứ lúc ổ đông xa này xuân chiến lý, xa nông ca bồ lý rị thân đi phân nông bánh xong cổ đang bị lục học lăng đi, á kẹ xa nông ca bồ lý, nên lúc sọc pháo đang công bồng bánh bê xa cả cam nơi Australia nơi lao. Trong bộ lý bàn đẹp trong tỷ bình chế ca nơi phơi trong một trục tầng miền chơi các bài cả ra sáng, đại nước nông nước miền lục xuân chính lý, nâng xe nông ca rong sử tiền ốc, bởi trăm nơi tỷ nút đặc bệnh bình chế cầm lặng tốt. Cô đại tỷ mũi cử lục hành văn nét, lục xóm lên, chứ mũi công năng ổn ra cùng bầy nẻ tiệt. Đó lại cô đại làng từ trong cả đông cử lục ả tỷ ca khăn miền chơi bổ một. Hai cô đại từ các bài mần tỷ bè rù xí, cử lục lục luôn ả tỷ ca bổ lý khăn trong cả môn. Các trìm cầm lăng nít đời xa từ bộ đồ miền bàn mộc thái, ả ra xe mạch nâng chênh đồm ná từ thái nằm mọc buôn tỷ plư. Môn ra xe mạch chênh ra xe mạch bàn bởi chỉ ở phần nhạc nghị bằng cọp bồn lý mộc mưu plư môn thái, ta nơi tam plư miền bồn lý tam vi rửa ọt. Tam phần nhạc nghị mù lợi thàn bạp thái, về phần nhạc nghị bạp thái kìm bồn lý dìm cổ đau ý, có ra xe mạch mần tục chật đại. Rù kê bàn chập thụ mụi đồng thông, hay liê cần xa anh dôn rục bạc chương ở bên xe mạch thị chấp ra xe mạch này dây tờ căn bồ lý phần nhạc nghị bằng cọp thác trong tranh tờ thái, mình đang chăm mạch tê ai tê cửu tam trình trạm thân nó mình đang. Bên ra xe mạch trình mốc cầm lăng phần nhạc nghị bỏ đáy bà bồ lý thác, ra xe mạch lý khao cả bôi chi mô tô vi vã đã xa cơ đồ bò cơ hôm nơi lưu cần trọng mục mô tô, hay bê ai rồi nghị thông nâng áo cơ nơi kháng khăn nông, hay bà cầm lương bị đam lọc đọc bà bún cổ xam sấp, nâng mụi đam tiết mạo vèo thơ đôi robot James Bond xôn xôn bà bí. Hai miên bộ đập tục xâm lấy những cổ bách buồn cổp. Bên ra xe mạch chánh mốc bảo vệ cây lăn của rế mũi. Bên nút chỉ cổ cả bồn lý mình chẳng ở miên cả cầm tích ra xe mạch môn nụ tế. Cứ cổ cả chạp ra xe mạch rùa tại bà chạp rùa mình bán chạm cầm tích.
ឆាកប្រយុទ្ធនេះខាងប៉ូលីសគឺលោកសោមលេងដែលជាអ្នកដឹកនាំផ្ទាល់ចំណែកលោកផៃវណ្ណៈដែលកាន់នោះនៅជាប៉ូលីសសាក់ពីឬក៏នាយផ្នែកជាអ្នកអនុវត្តផ្ទាល់ពេលដែលមកដល់យើងឃើញរ៉ាស្មាច់ដាក់កំភ្លើងនៅលើផ្លូវនិងដៃមកខាងទៀតបើកម៉ូតូពេលនោះដែរប៉ូលីសមិនអាចចេញទៅស្ទាក់ចាប់ភ្លាមៗនោះទេពីព្រោះកាលណាដែលស្ទាក់ចាប់ប៉ូលីសទាំងអស់ត្រូវតែគ្រោះថ្នាក់ពីព្រោះដោយសារតែនៅក្នុងគោលដៅទី1មានតែ5នាក់និងកំភ្លើងអាកាស4ដើមពេលឃើញមានប៉ូលីសរាស្មាច់បានលើកកំភ្លើងហើយប៉ុន្តែលោកផៃវណ្ណៈរហ័សដឹងក៏បានបាញ់ចំរាស្មាច់ត្រង់សៀកផ្កាធ្លីមុខជំហៀងហើយបញ្ជាគ្រាប់បែកផ្ទុះពីក្រោយពេលបាញ់ផ្ទុះដួលហើយយើងឃើញតែម៉ូតូបាត់មនុស្សពេលនោះដែរប៉ូលីសស្រឡាំងកាំងលូនទៅមើលម៉ូតូឃើញសុទ្ធតែឈាមប៉ុន្តែរកមនុស្សអត់ឃើញក៏ឡើងវត្ថុតាក់ទងហើយអន្តរាគមន៍មកជួយពេលកំឡុងអន្តរាគមន៍ចូលមកជិតបាញ់ផាំងឬសូទឹកទឹកស្មានតារាស្មាច់ដកគ្រាប់បែកនាំគ្នារត់អស់រលីងចំណែកឯលោកផៃវណ្ណៈអត់ហ៊ានរត់ទេសុកចិត្តក្រាបនៅនឹងភពនៅថ្ងៃទី11ខែសីហាម៉ោង 4:30 នាទីទីភ្លឺគេឃើញមានឈាមហូរនៅពេញផ្លូវនៅពេលដែលភ្លឺឡើងទើបយើងឃើញនៅពេលដែលភ្លឺឡើងទើបយើងរកឃើញសាកសពឃើញហើយក៏យកសាកសពទៅបូជានៅវត្តព្រះពុទ្ធនេះគ្រាន់តែជាប្រតិបត្តិការមួយដែលធ្វើការសិភាពការចាប់ចម្រិតស្ងាត់មកដល់បច្ចុប្បន្នក្រោយពីគេបង្ក្រាបអរាស្មាច់តែសំពីលួយខ្មៅមេចៅដែលប្លន់នឹងចម្រិតបានបាត់ទៅឯណាពួកមេចៅទាំងពីរទាំងរាស្មាច់និងពួករាវុធម្នាក់ៗចាប់ចម្រិតពួកអ្នកមាននិងសិទ្ធិស្រុកខ្មែរគឺសរុបចំនួន18លើកប៉ុន្តែទឹកប្រាក់ដែលកំពុងមេចៅរាស្មាច់ចាប់សិទ្ធិចម្រិតប្រាក់បានច្រើនជាងហួតរាវុធគឺរូគេទទួលបានទឹកប្រាក់ 1.27 លានដុល្លារឯហួតរាវុធចម្រិតបាន80ម៉ឺនដុល្លារហើយប្រមាណក្រុមទៀតជិត1លានដុល្លារសរុបជាង3លានដុល្លារប៉ុន្តែក្រោយពីពួកគេទាំងពីរគឺម្នាក់រាស្មាច់ត្រូវបានសមត្ថកិច្ចបាញ់ឲ្យស្លាប់នៅកណ្ដាលវាលស្រែកាលពីថ្ងៃទី11ខែសីហាឆ្នាំ2000ហើយម្នាក់ហួតរាវុធត្រូវគេចាប់បានកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2001នោះរួមទាំងកំទេចហ្វូង8ក្រុមផ្សេងទៀតគេពុំបានរបាយការណ៍ពីសម្ពីប្រាក់ខ្មៅជាង3លានដុល្លាររបស់ពួកគេនោះត្រូវបានទៅដល់ទីណានោះឡើយរហូតមកទល់នឹងពេលនេះប៉ុន្តែការនោះរឿងដែលធ្វើឲ្យគេភ្ញាក់ផ្អើលនិងគួរឲ្យសំណើចនោះក្នុងខណៈពេលដែលបាញ់សម្លាប់មេចៅរាស្មាច់ស្លាប់ក្នុងសមរភូមិប្រយុទ្ធគ្នានោះភ្លាមគេឃើញមានសមត្ថកិច្ចពីរក្រុមគឺក្រុមប៉ូលីសមួយក្រុមនិងក្រុមប៉េអមមួយក្រុមបានចាប់ទីដណ្ដើមខ្មោចរាស្មាច់ពីក្រុមម្ខាងដើម្បីដណ្ដើមយកគុណសម្បត្តិរៀងខ្លួនប៉ុន្តែការនោះរឿងដែលធ្វើឲ្យគេសង្ស័យបំផុតនោះគឺពួកក្រុមសមត្ថកិច្ចបានដណ្ដើមសាកដោពណ៌ក្រហមលេខខ្មៅរបស់ខ្មោចរាស្មាច់ដែលពុំដឹងថានៅក្នុងសាកដោនោះមានអ្វីនៅក្នុងនោះឬក៏សម្ពីប្រាក់នោះទេការនោះគេនៅចាំថាមុនពេលដែលគេតាមប្រមាញ់រាស្មាច់ប្រមាណថ្ងៃរាស្មាច់ត្រូវបានគេនិយាយថាវាបានដឹងខ្លួនមុនថាសមត្ថកិច្ចតាមវាហើយក៏ទំនងដឹងថ្ងៃអង្សាវាដែរព្រោះក្នុងមួយថ្ងៃឬមួយយប់រូគេបដូរឆ្លាតកន្លែងរស់នៅរហូតដល់ឡែកនៅក្នុងថ្ងៃដែលគេតាមគំតិចរូវៀននោះគឺរូវៀនបានត្រៀមលក្ខណៈរួចស្រេចមានទាំងអាវុធជាប់ខ្លួនប៉ាសពតនិងសាកដោមិនដឹងជាមានអ្វីនៅក្នុងនោះឬក៏គោដៅទៅក្រៅប្រទេសដោយថ្ងៃនោះគេរត់គេចខ្លួនដោយជិះនឹងមានសាកដោមិនដឹងថាក្នុងសាកដោនោះមានប្រាក់ខ្មៅដែលគេប្លន់បាននោះដែរឬក៏យ៉ាងណាប៉ុន្តែគេនៅចាំបានថាទោះបីជាគេគំតិចរាស្មាច់ហើយចាប់ហួតរាវុធបានកាលនោះកាសែតជប់ផ្សាយពុំមានរបាយការណ៍ថាសមត្ថកិច្ចរឹបអូសប្រាក់នោះមកវិញបានឬអត់ដើម្បីសងជន់រងគ្រោះនោះពុំមានឬក៏គេនិយាយឡើយដូច្នេះសម្ពីប្រាក់ជាង3លានដុល្លារដែលក្រុមសង្គមងងឹតចម្រិតពីជន់រងគ្រោះពុំដឹងជាពួកវាចាត់ចែងចាយអស់ឬក៏សល់ធ្លាក់ទៅលើទីណានោះឡើយនៅតែស្ថិតនៅក្នុងទីងងឹតរហូតមកដល់សប្តាហ៍ថ្ងៃនេះប៉ុន្តែគេសង្ស័យថាបាត់ក្រុមសង្គមងងឹតនេះលាក់ទុកនៅក្រៅប្រទេសព្រោះពួកវាសុទ្ធតែមានប៉ាសពតយ៉ាងច្រើនចំណែកឯទីក្រុងភ្នំពេញក្រោយពីគំតិចមេខ្លោងចម្រិតទីប្រាក់ទាំង2និង8ក្រុមផ្សេងទៀតនោះសន្តិសុខសង្គមក្នុងរាជធានីក៏បានប្រែមកជាល្អប្រសើរយ៉ាងច្រើនឡើងមានអ្នកភ័យខ្លាចឬក៏មានអំពើប្លន់ឬចម្រិតទៀតឡើយចាប់ពីពេលនោះយោងទៅតាមការប៉ាន់ស្មានប្រមាណដោយការបញ្ចេញរបាយការណ៍ជាសាធារណៈដែលត្រូវបានផ្សាយដោយសារព័ត៌មានបានលើកឡើងកន្លងមកថាអង្គការនៅក្នុងប្រទេសកម្ពុជាបានកើនឡើងយ៉ាងខ្លាំងនៅទូទាំងប្រទេសហើយរួមនៅប្រកបទៅដោយសន្តិសុខនិងសុវត្ថិភាពល្អ